ចាសសូមគោរពនឹងជំរាបសួរប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់នាងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារានៅក្នុងស្រុកដែលតាក់ទងទៅនឹងពិតដែរទេស៊ីនយូប៊ីនជាកូនរបស់តារាចម្រៀងថៃជើងចាស់យីងយ៉ងយូប៊ុនហ្គានក្រោយលោកបង្ហោះបែបនេះចាសចង់ដឹងព័ត៌មានលម្អិតបន្ថែមយ៉ាងណានោះសូមតាមដានបន្តជាមួយនាងខ្ញុំភ្នំពេញកញ្ញាស៊ីនយូប៊ីនដែលជាតារាសម្តែងស្រីបានផ្ទុះការគ្រប់គ្រងយ៉ាងខ្លាំងតាមរយៈការសម្ដែង MV បទចម្រៀងនិងខ្សែភាពយន្តខ្នាតធំល្បីៗជាច្រើនទៀតដោយសារតែរូបសម្រស់ដ៏ស្រស់ស្អាតនិងសមត្ថភាពសិល្បៈដ៏ពិសេសទៀតនោះធ្វើឲ្យគេឈ្មោះរបស់កញ្ញាស៊ីនយូប៊ីនល្បីល្បាញសុសសានទៅដល់ប្រទេសថៃអ្វីដែលពិសេសតារាសម្ដែងមុខស្រស់រូបនេះត្រូវបានព្រឹត្តិការណ៍ថៃផ្ដល់កិត្តិយសឲ្យចូលរួមសម្ដែងក្នុងខ្សែភាពយន្តជាមួយតារាថៃលោកខារ៉ាបាវផងដែរស្រាប់តែថ្មីៗនេះលេចឮនៅដំណឹងបែកធ្លាយមួយតាមរយៈគណនី Instagram របស់លោកយីងយ៉ងយុទ្ធប៊ុនហ្គានដែលជាតារាចម្រៀងនិងសម្ដែងជើងចាស់ប្រចាំប្រទេសថៃបានបង្ហោះនៅរូបភាពមួយសញ្ញាជាមួយស៊ីនយូប៊ីននិងរៀបរាប់ថានេះជាកូនស្រីជនជាតិកម្ពុជាថៃដ៏ស្រស់ស្អាតរបស់គាត់ក្រោយពីឃើញបែបនេះហើយធ្វើឲ្យแฟนๆរបស់លោកមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រមទាំងបានបញ្ចេញមតិសរសើរពីរូបសម្ផស្សដ៏ស្រស់ប្រិយប្រំប្រៃរបស់ស៊ីនយូប៊ីនគ្រប់រូបគ្នាតែម្ដងដោយឡែកបើក្រឡេកមើលគណនី Facebook របស់ស៊ីនយូប៊ីនក៏បានចែករំលែកបន្តនៅព័ត៌មាននោះជាហេតុដែលធ្វើឲ្យអ្នកគ្រប់គ្រងទាំងអស់គ្នាមានមន្ទិលសង្ស័យនិងចង់ដឹងការពិតថាបែបណាយ៉ាងអន្តះសាផងដែរប៉ុន្តែអ្នកខ្លះគិតថាឪពុករបស់ស៊ីនយូប៊ីនជាជនជាតិខ្មែរព្រោះពេលខ្លះនាងក៏ធ្លាប់បង្ហោះឪពុកនាងម្ដងម្កាលដែរនៅក្នុងបណ្ដាញសង្គមផងដែរចាស់ប្រិមិត្តដឹងហើយថាកញ្ញាស៊ីនយូប៊ីនគឺជាតារាដែលមានប្រជាប្រិយភាពនៅក្នុងប្រទេសកម្ពុជាយើងហើយនាងមិនត្រឹមតែនិយាយភាសាអង់គ្លេសបានល្អនោះទេនាងក៏អាចប្រើភាសាថៃយ៉ាងស្ទាត់ជំនាញផងដែរហើយអ្វីដែលកាន់តែប្លែកទៀតនោះគឺកញ្ញាបានត្រូវប្រតិកម្មថៃចាស់អញ្ជើញនាងទៅថតកុននៅទីនោះទៀតផងដែរពិតជាអស្ចារ្យមែនទែនចាស់សម្រាប់ទេពកោសល្យនិងស្នាដៃរបស់កញ្ញាស៊ីនយូប៊ីនចាសតកតងទៅនឹងព័ត៌មានសិល្បៈតារាថ្ងៃនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅៗផ្លែកៗហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណក៏សូមជម្រាបលា